បងប្អូនមួយចំនួនគាត់អត់តន់ហៅបានទេអត់តន់ចេះហៅទេអញ្ចឹងយើងផងផៃហិនហៅតើអស់គ្នាឥឡូវសាក់ហៅហ៎ឥឡូវមើលមើលរូបមន្តដែលលោកគ្រូឲ្យទាំងអស់ហ្នឹងអ្វីដែលលោកគ្រូចង់ប្រាប់ហ៎អូនឯងហៅអានេះបានណាទី1អូនឯងត្រូវស្គាល់ចាំរូបមន្តគ្រូទីហោះថាបោតចោមយើងទៅសៃរូបមន្តមករូបមន្តដែករូបមន្តសូរ្យោមរូបមន្តកាលចោមអូនឯងចាំអាហ្នឹងទើបតែចាំអាហ្នឹងហើយទើបយើងអាចធ្វើវាបានអាចឆាវឈ្មោះពួកនេះបានតោះណាឥឡូវមួយទៀតពួកប្រពួករ៉ាឌីកាល់ពួករ៉ាឌីកាល់ទៅមានអីខ្លះគ្រូថាសូលផាតអនីត្រាត NO3 ឧទាហរណ៍ថាកាបូណាតអូនឯងទៅសេឲ្យចាំរូបមន្តចឹងមកទើបពេលដែលយើងឃើញរូបមន្តបែបនេះយើងអាចឆាវវាបានតោះណាបាទឥឡូវអូនឯងមើលឈ្មោះសុំទូមើលរូបមន្តសិនតោះឥឡូវរូបមន្តនេះNA2SO4 អញ្ចឹងអូនឯងត្រូវមើលអានេះឈ្មោះអីអានេះឈ្មោះអីដល់ពេលអូនឯងហៅឈ្មោះឥឡូវគូប្រាប់ឈ្មោះអានេះណាអានេះឈ្មោះថាសូរិយមសូរិយមបាទសូរិយមអីអូនសូរិយមសុលផាតបាទអញ្ចឹងអានេះជាឈ្មោះវាអូនឯងហៅអញ្ចឹងមកតើណាឃើញឃើញអាចហៅបានណាហោខមួយទៀតអានេះគេហៅឲ្យគេអូន CU CU យើងហៅថាតុងដែងតុងដែងហោអានេះគេអូន CL ក្លរួអញ្ចឹងយើងហៅថាតុងដែងក្លរួយល់ហើយណាក BAOH2 អញ្ចឹង BA នេះហៅថាម៉េចអូន BA ហ្នឹងយើងហៅថាសុំទោសបារយោមបារយោមអោអានេះអ៊ីដ្រុកស៊ីតអ៊ីដ្រុកស៊ីតយើងឃើញហាមដល់អស់គ្នាមែនអត់ណាបាទសូរ្យោបារយោអ៊ីដ្រុកស៊ីតអ៊ីដ្រុកស៊ីតបាទងាយងាយណាហោអានេះមួយទៀត MgCl2 អានេះឈ្មោះអីគេអូនឈ្មោះវាម៉ាញ៉េស្យូមម៉ាញ៉េស្យូមបាទម៉ាញ៉េស្យូមអាសេអលនេះយើងហៅថាក្លរួម៉ាញ៉េស្យូមក្លរួឃើញទេអាស្រួលស្រួលទេអត់មានអីប្រម៉ែអូនឯងតាមដានបន្តិចមកអាធ្វើបានណាឥឡូវយើងមើលមួយទៀតងើងើអូនឯងត្រូវស្គាល់រូបមន្តនេះ CA CO3 អញ្ចឹងអូនឯងត្រូវស្គាល់ថានេះ CA ហ្នឹងឈ្មោះអីឈ្មោះវាគឺកាល់ស្យូមកាល់ស្យូមអ CO3 កាបូណាតបាទស្រួលណាបាទមួយទៀតអូនមួយទៀតអសចអូនអាចមើលនេះអានេះ AL NO3 អញ្ចឹង AL នឹងឈ្មោះអីគេអូនឈ្មោះវាគឺអាលុយមីញោមបាទអាលុយមីញោមហោឈ្មោះមួយទៀតអសច AGCL អានេះឈ្មោះអីគេអូន AG ឈ្មោះវាប្រាក់ហោអានេះក្លរួប្រាក់ក្លរួឃើញហើយងាយងាយអត់អីពិបាកទេអញ្ចឹងសំខាន់អូនឯងចាំឲ្យស្គាល់ឈ្មោះអានេះ NA អីតុងដែង CU បារយោម B